Bill Rosicard, Kurien Meriencart នេះដោយរបៀបណាគំនិតຈັດឈិនមកពីនៃប្រព័ន្ធបច្ចេកាវិទ្យាចុងក្រោយលំមកជូនដោយ Bizz Advisor បាទនៅក្នុងការចាញ់ Rosic គឺយើងតែងតែជួបជាមួយនឹងបញ្ហា Rosicard បាទគឺអឺ Loyalty Counter ខោទៅបាទលក់មិនសូវបាននឹងបាទហើយតែពេលយ៉ាងទៅគឺចំណូល គឺតិចជាងចំណាយហើយតែធ្វើឲ្យយើងខាតតើនៅពេលដែលយើងខាតអញ្ចឹងតែយើងគួររៀនមេរៀននេះដោយរបៀបណាបាទនេះគឺជាសំណួរឲ្យគ្នាយើងបានសួរមកខ្ញុំហើយអាខ្ញុំឃើញគ្នាយើងច្រើននិយាយរួមអាបានសាកនៅមេរៀននេះជាច្រើនបាទប៉ុន្តែគ្នាយើងមួយចំនួនគឺអត់ទាន់បានរៀនពីមេរៀននេះឲ្យឲ្យចេះទេបាទ អញ្ចឹងនៅក្នុងការរោសីតទៅដល់អ្នកនរៀនមេរៀននេះឲ្យចេះមេរៀនខាតណាមេរៀនខាតនេះត្រូវតែនាំគ្នារៀនឲ្យចេះហើយរៀនឲ្យជាប់បាទបើរៀនអត់ជាប់ទេខាតហើយខាតទៀតខាតហើយខាតទៀតតើស្អាតហេតុអីគឺយើងអត់បានរៀនពីវាយើងអត់បានរៀនពីវាអញ្ចឹងអបីចំណុចខាងក្រោមនេះជាផ្លូវដែលទាំងអស់គ្នាគួរតែនាំគ្នាធ្វើដើម្បីឲ្យទាំងអស់គ្នាអាចចេះផុតបានបាទអញ្ចឹងបាទ ដើម្បីទាំងអស់គ្នារៀនមេរៀនខាតនេះដោយជោគជ័យទី1គឺទាំងអស់គ្នាត្រូវតែរោឬកុលដែលធ្វើឲ្យយើងខាតឲ្យឃើញគ្នាយើងមួយចំនួនរោអត់ឃើញនេះជាបញ្ហាធំបាទអញ្ចឹងសម្រាប់អ្នកដែលកំពុងតែរោអត់ឃើញនេះសូមមេត្តាអង្គុយស្មារៈកន្លះថ្ងៃបងបាច់ធ្វើអីឯងបាទគឺអង្គុយមើលក្រុមហ៊ុនខ្លួនឯងមក អ្ហអង្គុយមើល activities ខ្លួនឯងហ្មងឲ្យបុគ្គលិកគាត់ធ្វើការឲ្យយើងមកអង្គុយមើលវិញជួនកាលនៅពេលដែលយើងហត់ពេកហើយយើងគិតអីអត់ចេញទេបាទអារម្មណ៍យើងឆ្លេឆ្លាពេកចាគិតអីអត់ចេញទេឃើញទេបាទហើយអានឹងហើយជាចំណុចដែលទាំងអស់គ្នាគួរនាំគ្នាចាប់អារម្មណ៍ហើយចាប់តាមធ្វើណាចឹងដកគ្នាមកយះមកអាចថាកន្លះថ្ងៃចឹងទៅឲ្យអង្គុយមើលបាទអង្គុយមើលបុគ្គលិកគាត់ធ្វើការឲ្យទាំងអស់គ្នាទៅរកឬគោលនឹងហើយឃើញ បាទហើយជាទូទៅអាខ្ញុំមានរីកគោល៣ដែលខ្ញុំគិតថាសំខាន់ដែលធ្វើឲ្យយើងខាតអញ្ចឹងណាបាទអញ្ចឹងទី1ប្រហែលជាគ្នាយើងឃើញនរអស់គ្នាគឺយើងខាតដោយសារ COVID មែនទេបាទនេះអញ្ចឹងបើយើងខាតដោយសារ COVID តើយើងគួរតើរៀនមេរៀនខាតនេះដោយបែបណាឃើញណានេះសំណួរហ្នឹងសំខាន់ណាបើសិស្សបើខ្ញុំឆ្លើយទៅវាមិនតន់កបក្បាយទេតើអស់គ្នារៀនឆ្លើយសំណួរមិនហ្នឹងដោយខ្លួនឯងទៀត បាទអញ្ចឹងខាតដោយសារកូវីដតើយើងគួរតើរៀនមេរៀននេះដោយបែបណាបាទទី1គឺយើងរៀនបត់បែងបាទអញ្ចឹងសម័យកាកូវីដនេះគឺអ្វីៗក៏កំពុងតែផ្លាស់ប្ដូរដែរបាទផលិតផលមួយចំនួនដែលគេធ្លាប់ត្រូវការគេលែងត្រូវការឃើញទេអញ្ចឹងយើងទៅតែរៀនបត់បែងរៀនបត់បែងនឹងគឺទាំងអស់គ្នារៀនកែច្នៃផលិតផលខ្លួនឯងតិចមែនទេបាទរៀនរៀនកែច្នៃផលិតផលខ្លួនឯងតិច អញ្ចឹងការផ្លាតផលយើងគឺភៀវនៅត្រូវកាបន្តែភៀវមកទិញអត់កើតមែនទេបាទបើភៀវមកទិញអត់កើតទេទាំងអស់គ្នារៀនដូររបៀបលក់ទីមកបាទដូររបៀបលក់អញ្ចឹងដោយជាអឺបច្ចុប្បន្នហ្នឹងសាលាក្រុងគាត់គាត់អនុញ្ញាតធ្វើម៉ោង8យប់ទេមែនទេបាទអញ្ចឹងទាំងអស់គ្នាគួរមានសម្រាប់អ្នកដែលកំពុងលក់ម្ហូបល្ងាយងាយជាងយើងគួរតែមានកម្មវិធីពិសេសមួយ យើងភี้ยวមកញ៉ាំឲ្យលឿនបន្តិចមែនទេបាទតោះនេះត្រូវតែចំណាយដើម្បីយើងភี้ยวឲ្យមកញ៉ាំឲ្យលឿនបន្តិចអានេះជារបៀបអាដែលយើងរៀនពីមេរៀនខាតឃើញទេបាទមិនវិញយើងខាតដោយសារ Covid ហើយបិទព្រមម៉ោង8ស្អាប់តាយើងទៅទួភี้ยวអត់បានហើយយើងអត់ធ្វើអីសោះអាហ្នឹងគឺយើងអត់បានរៀនពីមេរៀនខាតទេអត់ធ្វើអីសោះរੋស៊ីខាតនៅក្នុងសម័យ Covid ហើយຕົកឲ្យខាត អត់ធ្វើអីសោះស្មើនឹងអត់បានរៀនអីសោះឃើញទេបាទអញ្ចឹងយើងរៀនយើងរៀននៅយើងរៀនពីមេរៀនខាតនឹងដោយយើងរៀនបាត់បែងអញ្ចឹងឥឡូវហ្នឹងយើងមានម៉ោងត្រឹមម៉ោង8ឯងអញ្ចឹងបើត្រឹមម៉ោង8យើងត្រូវធ្វើយ៉ាងម៉េចខ្ញុំលើកជាគំនិតភ្លាមភ្លាមទេបាទតោះនេះអាចអាចធ្វើយ៉ាងម៉េចឲ្យព្យួរម៉ៅមុនតិចមក បាទទៅតាមទៅតាមលទ្ធភាពអញ្ចឹងតោះនេះអាចរៀបចំ promotion ហ្នឹងអ្នកដែលមកមក5មាន promotion ពិសេសមែនទេបាទហើយអញ្ចឹងយើងទាញភี้ยวមកហើយមែនទេនេះអានេះហើយគឺជាការដែលយើងរៀនបាត់បាយនៅក្នុងសម័យកូវីដគឺយើងរៀនអមិនរៀនខាតនៅក្នុងសម័យកូវីដហ្នឹងបាទហើយមួយទៀតបើសិនបើវាខាតដោយសារកូវីដមែនតោះនេះទៅទៅរៀនញ៉ាំបាយក៏ យើងគ្នាយើងបានអានគោការញាំបាយកកនឹងនៅក្នុងសភៅគោការរុស៊ីរងរងមាំហើយបានណាបាទយើងគាត់ថានាំគ្នាអានវត្តគោការនឹងទៅបងប្អូននឹងរៀនមេរៀនខាត់ហើយឃើញអត់នឹងទី1ទី2ទី2គឺខាត់ដោយសារភីវអនចិត្តមិញខាត់ដោយសារកូវីដទី1ណា ចឹងខាតដោយសារ Covid បើសិនបើខាតដោយសារ Covid តោះនេះអាចរៀនតាមអវ័យដែលខ្ញុំលើកឡើងមិញទៅហើយនាំគ្នារៀនបន្ថែមដល់ខ្លួនឯងបន្ថែមទៀតណាទី2បើសិនបើយើងខាតដោយសារភ ්‍ය 우អនចិត្តនេះគឺជារឿងមិនទៅសង្ឃោតធ្ងរជាង Covid ទៀតណាបាទតែភ ්‍ය 우អនចិត្តហ្នឹងគឺយើងមានបញ្ហាធំហើយមែនទេបាទប៉ុន្តែក្នុងកាលភ ්‍ය 우អនចិត្តរបស់យើងល្អទេប៉ុន្តែភ ්‍ය 우នៅអនចិត្តដោយសារហេតុអីគឺដោយសារភ ්‍ය 우ប្រើខុស នេះភี้ยប្រើខុសអញ្ចឹងណារបស់ល្អប ндай ភี้ยប្រើខុសអញ្ចឹងទេទាំងអស់គ្នាអាចរៀបចំក្រុមការងារលูกយើងឡើងវិញបាទបានន័យថាអ្នកលูกនឹងលูกអត់ត្រូវហើយបានភี้ยប្រើអត់ត្រូវហិញហែបាទឫលูกអត់ត្រូវក្បួនទេបាទលูกអត់ត្រូវក្បួនបានន័យថាគឺភี้ยខកចិត្តហើយណាទេបាទហើយអញ្ចឹងទេគឺក្រុមលูกគឺសំខាន់ណា ក ta ្រមលូកមិនមែនក្រមដែលគាត់ណាលូកយលុយទេអត់ទេក្រមលូកគឺជាក្រមដែលដែលត្រូវធ្វើយ៉ាងម៉េចឲ្យភៀវពេញចិត្តអញ្ចឹងទេក្រមលូកគួរតែតាមដានពីរបៀបដែលភៀវប្រើអញ្ចឹងពីថ្ងៃនេះតទៅគ្នាយើងដែរកំពុងតែជួបមួយបញ្ហាភៀវអនចិត្តហ្នឹងបាទតោះគ្នាត្រូវដោះស្រាយបញ្ហានឹងជាបន្តហើយដោយតាមដានរបៀបដែលភៀវប្រើបាទហើយខំកែទៅតាមលទ្ធភាពណាគេខំឆ្នៃប្រដេត ខំច្នៃបដិទ្ធដើម្បីបន្ថយអាការដែលភឿមិនពេញចិត្តនឹងបន្ថយបន្ថយចុះមកនៅពេលហ្នឹងគឺយើងនិយាយរួមតាភឿលែងអន់ចិត្តហើយគឺការលក់យើងចាប់ដើមការឡើងវិញហើយមែនទេអញ្ចឹងអាចជាវិធីទេបាទក្រុមការងារ customer service បាទក្រុមការងារលក់បាទឬក៏ផ្នែកផ្សេងផ្សេងទៀតនៅក្នុងអាជីវកម្មឬក៏អ្នកទាំងអស់គ្នាដែលជាម្ចាស់អាជីវកម្ម នាំគ្នាដក clear ទៅមើលថាតើរបៀបដែលភ្ញៀវប្រើរបស់យើងយ៉ាងម៉េចចំណាយពេលសុខសាលើនឹងឲ្យបានខ្លាំងបទពិសោធន៍នៅក្នុងការញ៉ាំបទពិសោធន៍នៅក្នុងការប្រើបាទបទពិសោធន៍នៅក្នុងការសាកនៅផលិតផលរបស់យើងគឺសំខាន់ណាស់ដែលយើងត្រូវតែតាមដានរបៀបដែលភ្ញៀវប្រើណាបាទទី2ទី3ខាតដោយសារបុគ្គលិកខ្សោយបាទនេះក៏ជាបញ្ហាធំមួយដែរអញ្ចឹង ទាំង3នេះគឺជាបញ្ហាធំទាំង3បាទហើយទី3នេះខ្ញុំគិតថាវាអាចធំជាងគេហ្មងតោះនេះមើលមើលហេតុអីបងយំថាវាវាជាកតាធំជាងគេដែលធ្វើឲ្យយើងខាតដោយសារហេតុអីដោយសារបុគ្គលិកគឺជាអ្នកផលិតបុគ្គលិកគឺជាអ្នកជုပ်ភ្នៀវមែនទេបាទហើយតើបុគ្គលិកស ாய் ស ாய் ហេតុផលិតកស ாய் ជုပ်ភ្នៀវកស ாய் គុណភាពកស ாய் ណែ ហើយដល់ហើយជារឹតគោលធំមែនតើធ្វើឲ្យយើងខាតបាទអញ្ចឹងរដូវកាលកូវីដនេះតគ្នាគួរនាំគ្នាដាក់ផែនការធ្វើយ៉ាងម៉េចឲ្យបុគ្គលិកជុបខ ساوي ដាក់ផែនការឲ្យបុគ្គលិកជុបខ ساوي អញ្ចឹងកសាងជំនាញអាប់គ្រេតបាទតគ្នាត្រូវចេះអាប់គ្រេតជំនាញរបស់បុគ្គលិកធ្វើយ៉ាងម៉េចឲ្យអ្នកដែលកំពុងធ្វើការមួយយើងហ្នឹងឲ្យគាត់មានជំនាញកើនជាងមុនការណាជំនាញគាត់កើនជាងមុនបាទ បាទន័យថាគាត់បកកែយើងមុនមែនទេបាទអញ្ចឹងទៅមើលទៅមើលអាជំនាញណាដែលចាំបាច់មុនណាបាទគឺប្រើគ្រប់មធ្យោបាយដើម្បីឲ្យបុគ្គលិករបស់យើងអាប់ក្រេត skill អាប់ក្រេតជំនាញបាទហើយទី2អាប់ក្រេតអត្តចរិតបាទពួកគាត់មិនអាចដូរតែម៉ូតូទេមិនអាចដូរទៅឡានទេពួកគាត់ត្រូវតែដូរអត្តចរិតដែរត្រូវតែមានអត្តចរិតរបស់អ្នកបកកែ អត្តចរិយកម្មរបស់អ្នករឿងមួមហីហិបាទអត្តចរិយកម្មរបស់អ្នករឿងមួមហើយអឺអឺទម្លាប់បាទត្រូវតែប្រដោះទម្លាប់របស់អ្នកបកែយកមកដាក់ចូលក្នុងខ្លួនគាត់ហីហិតែពេលអ៊ីចឹងទៅគឺបុគ្គលិកគឺគាត់ឈប់ខ្ចោយហើយបាទហើយអ៊ីចឹងបងប្អូនទាំងអស់គ្នានាំគ្នាធ្វើទៅបាទរដូវកាកូវីដនេះមានពេលច្រើអ៊ីចឹងទេរៀបចំណាស់ថាតែមើលមើលតើជំនាញណាដែលគួរតែប្រដោះគាត់មុន ហើយអតៈច្រឹកយើងអាចជួយណែនាំហើយជួយបណ្ដោះគាត់ជួយដាក់វិន័យដើម្បីបណ្ដោះអតៈច្រឹកជួនកាលត្រូវចាប់បង្ខំបាទពេលខ្លះត្រូវចាប់បង្ខំអញ្ចឹងត្រូវដាក់វិន័យអញ្ចឹងតើអស់គ្នាមើលឥឡូវហ្នឹងឃើញយើងជិះតាមផ្លូវរៀងគ្រប់ចរាចរណ៍ជាងមុនមែនទេពាក់មួកតើអស់គ្នានោមនេះពាក់មួកឃើញទេបាទអញ្ចឹងវិន័យដែលចេញមកពីការផាកវិន័យវាធ្វើឲ្យ អ uh, e. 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 hey. yeah. hmm. ើយើងនាំគ្នាផ្លាស់ប្ដូរឃើញទេបាទគ្រប់ច្បាប់ចរាចរណ៍ជាងមុនណាទេតោះនេះជីកតាមផ្លូវឃើញអញ្ចឹងហ៎អញ្ចឹងបុគ្គលិកយើងក៏ចឹងដែរបាទវិន័យគឺធ្វើឲ្យទំលាប់ល្អល្អដោះបានបាទវិន័យធ្វើឲ្យអតច្ចរិករបស់យើងប្រកាយជាងមុនតោះពេលអតច្ចរិកប្រកាយជាងមុនទំលាប់ប្រកាយជាងមុនជំនាញប្រកាយជាងមុនគឺបុគ្គលិករបស់អ្នកទាំងអស់គ្នាប្រកាយជាងមុនហើយមែនទេបាទទាំងនេះហើយគឺជាអ្វីដែលទាំងអស់គ្នាត្រូវរៀនធ្វើឲ្យចេញ បាទនាំគ្នារៀនធ្វើឲ្យចេញបាទបងប្អូននឹងបានរៀនមេរៀនខាត់អឺជាប់និយាយមកបែបតោះគ្នាអ្នកខ្លះរៀនមេរៀនខាត់ដែរប៉ុន្តែរៀនអត់ជាប់ទេរៀនធ្លាក់អញ្ចឹងនាំគ្នារៀនឲ្យជាប់ណារៀនឲ្យជាប់បិណ្ឌមុខរបររបស់យើងទៅមុខបានបាន